សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពី transfer client គឺបានន័យថាផ្ទេរអតិថិជនទៅឲ្យភ្នាក់ងារផ្សេងទៀតដំបូងឡើយដើម្បីចូលទៅកាន់ transfer client យើងត្រូវចូលទៅលើ menu setting បន្ទាប់មកចូលទៅកាន់ user management ហើយ click លើ transfer clientឥឡូវនេះគឺយើងបានចូលមកដល់ទីតាំង transfer client of agent បានន័យថាគឺជាអតិថិជនរបស់ភ្នាក់ងារប្រសិនបើយើងជ្រើសរើស all បានន័យថាគឺវានឹងបង្ហាញអតិថិជនរបស់ភ្នាក់ងារទាំងអស់ប្រសិនបើយើងជ្រើសរើសឈ្មោះភ្នាក់ងារម្នាក់ណាមួយគឺវានឹងបង្ហាញតែអតិថិជនរបស់ភ្នាក់ងារម្នាក់ហ្នឹងទេបន្ទាប់មកយើងធ្វើការ to agent គឺបានន័យថាភ្នាក់ងារដែលទទួលអតិថិជនហើយយើងអាចធ្វើការជ្រើសរើសអាស័យដ្ឋានរបស់អតិថិជនបន្ទាប់មកយើងធ្វើការ click ទៅលើប៊ូតុង search ហើយវានឹងបង្ហាញអតិថិជននៅខាងក្រោមនេះប្រសិនបើយើងចង់ផ្ទេរអតិថិជនរបស់ user ម្នាក់នេះទៅឲ្យ user ម្នាក់ទៀតគឺយើងគ្រាន់តែធ្វើការ click ទៅលើអតិថិជនម្នាក់ហ្នឹងបន្ទាប់មកយើងធ្វើការ click ទៅលើប៊ូតុង transfer client ហើយអតិថិជនដែលយើងត្រូវផ្ទេរគឺបានរួចរាល់